វាក្រឡាខ្លួនជាជាចាត់ចម្លែកអូនសំឡាញ់ឈុំវៃតើអូយអូយថ្ងៃនេះបើចាប់ជាមិនបានទេមិនឲ្យញ៉ាំបាយមិនឲ្យជប់ផ្ទះទេវាក្រែងសំបោរកណ្ដុលណាស់អ្ហ្មៃក៏មិនឃើញអញ្ចឹងវិញអាយយឃ្លានចង់បកាច់បកិនទៅហើយយ៉ាងម៉ាសៅបដូររូបរាងរួមផ្សំពី DNA របស់ម៉ាសៅមីហើយនឹងចេកអីក្រោយពេលញ៉ាំហើយពោពេញទៅដោយធម្មពលឆ្លៀសវ័យអាយុនៅក្មេងតែជុំនឹងកម្ដៅខ្លាំងណាលែងខ្វល់ណាឃ្លានហើយដាក់មួយអាអុយអុយមិនព្រមទៅចាប់ជៀមនៅហ៊ានលួចញ៉ាំផងឯងចង់ងាប់ហើយឯងមកសៅបដូររូបរាងកូនជៀមធាត់ធាត់អូយយ៉ាងអីអេកូនជៀមសំណប់ចិត្តអើយយើងមកដល់ហើយដល់ពេលបដូរវេនជាមហើយក៏អាចទៅចូលរួមខុសកំណាត់ស្រីស្អាតជប់នេះដែរត្រូវហើយមិនដឹងថាមានអ្វីឆ្ងាញ់ខ្លះទេមានសាច់ជាមពិសេសហឺអ្នកណាចេញមកអូហឺ
ចូលហើយអេបានហើយឈប់ទៅអូវាយឡានសំប៉ែថាចាំមើលអីស៊ីជាងចាំមិនកាត់ចាំតែមើលទៅអាជាមកធាត់អាសានចម្លែកអីដូចជាមានគេថាទៅចូលរួមជប់លៀងផងរីករាយខកកំណត់ស្រីស្អាតហើយស្រីស្អាតកាត់นมញ៉ាំពេលណាទៅអត់កាន់ញ៉ាំខែងត្រាច់ចាំសិនត្រាច់ចាំអាសាំងហាមកដល់គេចេញតែល្មាតពួកយើងចាំគេសិនតែពេលបដូវវិញជាមកន្លងផាត់ហែងតាចាំមកកប់ពេលនេះហ្នឹងមិនទាន់មកដល់ទៀតយើងមកដល់ហើយអីយ៉ាសឹកសឹកសឹកចម្លែកចុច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 ប្រផេះអឺចុចចុចប្រផេះមិននឹងអាចទៅគេមិនអាចចូលមកបានយើងមកដល់ហើយពួកឯងស្មានតែជើងចាប់ឯងមកតានណាយោយមានច្រឡំដែរទីមិនក៏ជើងអៀតខ្លាំងម្ល៉េះវិញពួកឯងរត់តាណាក៏មិនរួចដែរឆាប់ឲ្យយើងស៊ីពួកឯងឥឡូវនេះភ្លាមយើងអាចស៊ីបានណាបាយហើយធ្វើមិនតែខ្ញុំរំ
នរួចទេចោលមកអូយយយយយកាច់គឺអូយចោលមកមកចាប់យើងទៅអីលីលីលីមកចាប់យើងមកចោលមកអត់អាយកុំរត់អាយ៉ាអាយអូអូអាចៀមគួរឲ្យស្អប់អែងលែងមានផ្លូវរត់ទៀតហើយឆាប់ចុះចាញ់ភ្លាមទៅហើយចុះពួនទៅដល់ណាវិញនៅខាងនេះអីអាយយ៉ូយអូយអូយក្តៅណាស់អាយយ៉ូយមិនក៏ខ្ញុំរលាយអញ្ចឹងអាចៀមគូឲ្យស្អប់ញ៉ែឲ្យឆាប់លែងយើងភ្លាមទៅពួកអាចៀមចង្រៃយោហេល្អណាស់អញ្ចឹងនឹងឲ្យអញតិចម្ដងយោយអូយអាយចង់ធ្វើស្អីអូយចាប់ប្រភេទចាំមើលបងឯងពួនដល់ណាមែនមនុស្សនៅផ្ទះទេខ្ញុំមិនជូននំសាច់ឈាមមកហ៎ជានំសាច់ឈាមរបស់ណានាងអឺអូនសំឡាញ់អូនជួយបងផងហ៎អាយយអូនអាយយយយយយយអាយយហេតុអីអូននឹងហ៊ានកលាខ្លួនជានំទៀតអូននឹងធ្វើឲ្យបងខ្លាចជានំអាយយឈប់ឈប់តែអូនសំឡាញ់ឈប់ទៅយល់ច្រឡំហើយស្ដាប់បងបោះស្រាយសិនយើងនឹងត្រឡប់មកវិញអាយយអូនសំឡាញ់